ចាប់ពីថ្ងៃនេះកម្ពុជានឹងមានភ្លៀងធ្លាក់ទូទាំងប្រទេសច្រើនថ្ងៃជាប់គ្នា នៅថ្ងៃ ទី 9 ខែ កុម្ភៈ ឆ្នាំ 2021 ក្រសួងធនធានទឹកបានប្រកាសសេចក្តីជូនដំណឹង ស្តី អំពី អាកាសធាតុនៅកម្ពុជា បានឲ្យដឹងថា នៅថ្ងៃ ទី 10 ដល់ ថ្ងៃ ទី 11 ខែ កុម្ភៈ ឆ្នាំ 2021 ព្រះរាជាណាចក្រកម្ពុជានឹងទទួលឥទ្ធិពល ពី ខ្យល់ ត្រជាក់ ក្តៅ វល់វល់ ពី រយៈ កម្ពស់ មក ផ្ទៃ ដី នៅថ្ងៃ ទី 12 ដល់ ថ្ងៃ ទី 16 ខែ កុម្ភៈ ឆ្នាំ 2021 ឧបត្ថម្ភ កម្មវិធី ដោយ ACLEDA ប្រជាធនធានគី ដែល លោក អ្នក ជឿទុកចិត្ត ព្រះរាជាណាចក្រកម្ពុជានឹងទទួលឥទ្ធិពលពីត្រនងសម្ពាធខ្ពស់ Pacific ស្ថានភាពបែបនេះនឹងធ្វើឲ្យបណ្ដាខេត្តនៅតំបន់វាលទំនាបកណ្ដាល នៅថ្ងៃទី 10 ដល់ថ្ងៃទី 11 ខែកុម្ភៈ សីតុណ្ហភាពអបបរមាមានពី 19 ដល់ 22 អង្សាសេ និងសីតុណ្ហភាពអតិបរមាមានពី 31 ដល់ 34 អង្សាសេ និងមានភ្លៀងខ្សោយនៅតំបន់ទំនាបភាគពាយ័ត និងតំបន់ភាគខាងត្បូង នៅថ្ងៃ ទី 12 ដល់ថ្ងៃ ទី 16 ខែកុម្ភៈ សីតុណ្ហភាពអបបរមាមានពី 16 ដល់ 19 អង្សាសេ និងសីតុណ្ហភាពអតិបរមាមានពី 28 ដល់ 31 អង្សាសេ និងមានអាកាសធាតុត្រជាក់បង្គួរនៅពេលព្រឹក 2 បណ្ដាខេត្តនៅជាប់ដងភ្នំដងរែកនិងខ្ពង់រាបអេសាន នៅថ្ងៃ ទី 10 ដល់ថ្ងៃ ទី 11 ខែកុម្ភៈ សីតុណ្ហភាពអបបរមាមានពី 18 ដល់ 21 អង្សាសេ និងសីតុណ្ហភាពអតិបរមាមានពី 30 ដល់ 33 អង្សាសេ និងមានភ្លៀងខ្សោយនៅខ្ពង់រាបអេសាននិងខាងកើត នៅថ្ងៃ ទី 12 ដល់ថ្ងៃ ទី 16 ខែកុម្ភៈ សីតុណ្ហភាពអបបរមា មានពី 15 ដល់ 18 អង្សាសេ និងសីតុណ្ហភាពអតិបរមាមានពី 28 ដល់ 31 អង្សាសេ និងមានអាកាសធាតុត្រជាក់បង្គួរនៅពេលព្រឹក 3 តំបន់មាត់សមុទ្រ នៅថ្ងៃ ទី 10 ដល់ ថ្ងៃ ទី 11 ខែកុម្ភៈ សីតុណ្ហភាពអបបរមាមានពី 20 ដល់ 23 អង្សាសេ និងសីតុណ្ហភាពអតិបរមាមានពី 29 ដល់ 32 អង្សាសេ និងមានភ្លៀងខ្សោយ នៅថ្ងៃ ទី 12 ដល់ ថ្ងៃ ទី 16 ខែកុម្ភៈ សីតុណ្ហភាពអបបរមាមានពី 18 ដល់ 21 អង្សាសេ និងមានសីតុណ្ហភាពអតិបរមាមានពី 29 ដល់ 32 អង្សាសេ និងមានអាកាសធាតុត្រជាក់បន្តិចនៅពេលព្រឹកព្រលឹម